ម្រាប់លោកគ្រូអ្នកគ្រូសិស្សានុសិស្សនៅវិទ្យាល័យមួយចំនួនភ្នំនៅភ្នំពេញនេះដូចជានៅខាងបឹងត្របែកក៏បានបញ្ជាក់ថាទាំងលោកគ្រូអ្នកគ្រូសិស្សានុសិស្សគាំទ្រយ៉ាងពេញទំហឹងនៅគម្រោងប្រេចិច្ចហ្វូណនហើយត្រៀមចូលរួមអបអរសាទរនៅថ្ងៃបើកក្រថាផ្លូវការទី5ខែសីហា2024ខាងមុខនេះលោកលុចប៉ូលីនប្រធានគណៈគ្រប់គ្រងបណ្ដោះអាសន្នវិទ្យាល័យបឹងត្របែករាជធានីភ្នំពេញនៅថ្ងៃទី24កក្កដា2024នេះបានបញ្ជាក់ថាដើម្បីជាការចូលរួមអបអរសាទរបើកក្រឋានប្រជាជនដែលចូលវិទ្យាល័យបឹងត្របែកនឹងរៀបចំការប្រឡងចម្រៀងការរៀបចំចាស់ការរៀបចំច្រៀងចម្រៀងពងសាវតាខ្មែររួមគ្នានៅដងតុងជាតិនិងរៀបចំវាយស្គរគោះជួងផងដែរបើសម្រាប់ការត្រៀមអបអរសាទរថ្ងៃ5សីហាពិធីបើកការឋានប្រជិកភូណនដាជោសាលាបានរៀបចំសិស្សត្រៀមលក្ខណៈហើយយើងប្រមូលផ្ដុំសិស្សទាំងអស់នៅដងទង់ជាតិជ្រៀងបတ်ពងសាវតាខ្មែរដើម្បីរៀបចំពិធីនេះហើយចំពោះអារម្មណ៍តខ្លួនផងខ្ញុំពិតជាសប្បាយរីករាយហើយមានមោទនភាពក្រៃលែងដែលទទួលបានសមិទ្ធផលជាប្រវត្តិសាស្ត្រនេះមានតម្លៃមហាសាលសម្រាប់កូនខ្មែរគ្រប់ជំនាន់ហើយពិសេសលើវិស័យដឹកជញ្ជូនផលិតផលពីកម្ពុជាទៅអន្តរជាតិតាមសមុទ្រដែលអាចកាត់បន្ថយពេលវេលាចំណាយដើមទុនតិចពិសេសគឺអាចជំរុញសេដ្ឋកិច្ចកម្ពុជាឲ្យរីកចម្រើនកាន់តែឆាប់រហ័សទៅថែមទៀតគ្រូបង្រៀនសាសនសិស្សបានបង្ហាញក្តីពេញចិត្តនឹងគាំទ្រថ្ងៃបើកក្រឋានគម្រោងប្រជិកហ្វូណនដេជោដោយពួកគាត់បានលើកឡើងថាពួកគាត់ពិតជាមានសំណាងណាស់ដែលការតន់ក្នុងសម័យកាលដែលរាជរដ្ឋាភិបាលចាប់ផ្ដើមកសាងប្រជិកជាប្រវត្តិសាស្ត្រនេះឡើងសម្រាប់កូនចៅក្នុងពេលបច្ចុប្បន្ននិងតទៅអនាគតចូលរួមអបអរសាទរយ៉ាងពេញទំហឹងតែម្ដងបានន័យថាត្រៀមនឹងចូលរួមជាមួយនឹងសិស្សច្រៀងបទពងសាវតាខ្មែរហើយថែមទាំងបទដែនដីខ្មែរទៀតគេថាចង់ឲ្យសិស្សហ្នឹងស្គាល់អំពីថាពងសាវតាខ្មែរយើងពីមុនវាអស្ចារ្យប៉ុណ្ណាហើយឥឡូវយើងមានសមិទ្ធផលថ្មីនេះទៀតគឺបានន័យថាខ្មែរយើងចាប់ផ្ដើមអភិវឌ្ឍខ្លាំងតែម្ដងចានឹងអាចមានមុខមានមាត់នៅលើឆាកអន្តរជាតិកាន់តែរីកធំធាត់ឡើងដូចថាខ្មែរយើងកាន់តែរីកចម្រើនពីមួយថ្ងៃទៅថ្ងៃហើយធ្វើឲ្យប្រទេសជាតិយើងមានភាពរុងរឿងចាខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនទែននៅថ្ងៃទី5ខាងមុខនេះមានការជីកប្រេកហ្វូណនដែលប្រលប់ឡើងហើយនៅក្នុងសាលាខ្ញុំផងដែរក៏មានការប្រពៃវិធីនេះផងដែរខ្ញុំក៏បានចូលរួមផងដែរចាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំចូលរួមនៅកម្មវិធីនេះហើយខ្ញុំពិតជាសប្បាយរីករាយណាស់ដែលសម្ដេចបានបើកនៅការធ្វើប្រៃជីកហ្វូណននៅថ្ងៃទី5ខែសីហាខ្ញុំនឹងចូលរួមជាមួយនឹងលោកគ្រូអ្នកគ្រូនាយកសាលានិងសិស្សានុសិស្សទាំងអស់គ្នាវាពិតជាមានសារៈសំខាន់ខ្លាំងព្រោះវាអាចជួយដល់កំពង់ផែយើងអាចនាំចេញទៅក្រៅនឹងក្នុងប្រទេសបានយ៉ាងស្រួលហើយជាពិសេសធ្វើឲ្យប្រជាជនក្នុងស្រុកអាចមានទឹកធ្វើកសិកម្មបានល្អមានការប្រមូលផលល្អហើយមានការងារធ្វើបានច្រើន